ពេញមនុស្សច្រើនបាក់បោលប៊ូស្ត្រងជួយឡានទឹកទី1រាវុនបាទទស្សនាការប្រកួតបាទទឹកទី1ចាប់ផ្ដើមរៀងខ្លួនបន្តិចអេលីយ៉ាស់ហ្គាហ្សាលីបាទអេលីយ៉ាស់ហ្គាហ្សាលីខ្ពស់ជាបន្តិចតែដូចជាមិនពិបាកទេបិទសម្បត្តិធ្លាប់ជួបមនុស្សខ្ពស់បែបនេះហើយបាទមើលងើយលើលើបន្តិចហ្គាហ្សាលីបាទម៉ាឡេស៊ីនេះមិនដូចម៉ាឡេស៊ីមុនដែលងាយងាយទេបាទនេះគឺតួឯងដូចបាននិយាយម្ដងហើយម្ដងទៀតចឹងអ្នកបងសាយផងពីអេលីយ៉ាហ្គាហ្សាលីដរិចឆ្វេងទៅបាទសម្បត្តិក្រោមលើពីដៃបាទគឺកាន់តែវៃកាន់តែចូលបាទបិទសម្បត្តិនេះកាន់តែវៃកាន់តែចូលអ្នកបញ្ជើងរបស់ហ្គាហ្សាលីបាទ1 2ទុតស្ដាំថែមអើយលើកនេះបាទចង់ជើនេះក៏វត់ចប់ចង់ច្មោះបាទឆ្វេងទៅវត់ស្ដាំកាត់បានមុនពីបិទសម្បត្តិឆ្វេងស្ដាំពីដៃអេលីយ៉ាថយផត់ថយផត់វាជើងចេញទុតឆ្វេងរងបានទុតវិញបាទកាន់តែគៀកាន់តែគៀកាន់តែប្រើដៃអេលីយ៉ាស្មុកស្មៅទុតទៅទុតមកអូយជាក់ឆ្វេងតាមនឹងមែនតើបាទអ្នកបណ្ដាលម៉ាឡេនេះវិញនឹងមែនតើមើលចុះបាទបបបិញអើយបិញវិញបិញវិញបាទបណ្ដៃព្រះ1 2ក្រោមលើរបស់បិញតបាន1 2តែទៀតរបស់បិញតបានអូហូយបាទនៅតែខ្លាំងលើការប្រើកដាប់ដៃយ៉ាងណាស់បាទសសបិញតបាននេះគេថាយកភាពឆ្លាតដាក់ខ្លួនបង្គោលគៀវបាត់លើសម្បត្តិវាយទុំទឹកក្រោមឥឡូវក៏បន្តទៅទៀតតទៅទៀតជាមើលអោយយ៉ាត់យ៉ាងម៉េចសម្បត្តិមើលចាប់ជើងជាប់យ៉ាងម៉េចចូលដៃចូលដៃឆ្វេងសម្បត្តិបាទឆក់បានមួយសម្បត្តិចូលទៀតវាយក្រោមលើបាទថ្ងៃក្របីអត់ចោលទេអូបាទថ្ងៃក្របីតម្រៃស្វ័យផ្កាមួយអូទួតហ្នឹងបាទបាទបាទឥឡូវចូលបិញសម្បត្តិតកងដៃចូលទុតមួយជើងម៉ាំងរាប់ជាប់ធាក់មួយជើងថែមថយមិនដេញបោះជង្គង់មួយទៀតចាប់ជើងអូយទុតបាន3ស្រៀតបាទទុតបាន3ស្រៀតរបស់អ្នកបណ្ដាមកលេចូលវាយក្រោមបាត់លើពីបិញសម្បត្តិទាញមកហើយទាញកោបានហើយទើយទេបាទទាញកោមកកត្រាក់ថយក្រោយបន្តិចនៅត្រឹងបាទសុំកសាមែនដៃគូប្រកួតរបស់គេក៏រឹងក៏គេក៏រឹងរឹងបាទពីដៃក្បាលពួនលាន់ត្រួតទេវិញលាន់តែពឹបពឹបបាទបង្គោលគឺធ្វើបងើយទាត់ជើងស្រាប់បង្គោលគឺមួយកែងមកស្រាប់ហូយបាទមួយសោយមួយតម្រៃថ្វាយការស្ដាប់មិនចូលទេមិនចូលទេចូលទេបាទចូលទេតម្រៃថ្វាយការបានផលបាទបានផលឥឡូវទៅជ្រោកដៃចូលនេះមាត់ខាងក្រោមប្លាប់ដល់ក្រោមដងទៀតហើយបាទអេលីយ៉ាថយក្រោយបែបរៀងត្រេតិចទុតមួយជើងរងជាប់បិទសម្បត្តិដល់ដៃចូលជាប់បាទធាក់ចោលមួយកេះជើងក្រោមចូលពីដៃរបស់សម្បត្តិទៀតហើយដើរចូលបាទកណ្ដាលត្រីកណ្ដាលចូលវត់កែងក្លីបិទសម្បត្តិចូលសេរីស្ដាប់រៀងខ្លួនទៅហើយពីច្រាស់គ្នាទល់ហើយអូយកែងបិទមួយបាទលោកអាលីយ៉ាបាទខ្ញុំថាគេមិនចេះកែងទេគេហាត់ក្បាច់គុណយើងមកវិញជាមួយយើងបាទហើយបាទកែងគេក៏មុនដែរឲ្យដឹងឲ្យដឹងមួយជើងស្រាប់របស់ម៉ាឡេរបស់អេលីកាមួយដៃរបស់បីសមត្ថតំណត្រប់មួយដៃបាទស្នែងក្របីវត្តក៏វត្តលើម្ដងបាទវត្តលើវត្តក្រោមទៅណាវាបាទតរនេះសមត្ថចាប់ជើងជាប់មួយជើងស្រាប់របស់បីសមត្ថបីសមត្ថវាយធំទឹកសោយឆ្វេងសោយឆ្វេងបណ្ដៃទៀតមួយដៃទៅ1 2 3 4ចាំមើលតាតស៊ូក្នុងតំបន់សម្រាប់វិញនេះបន្តក៏បីព្រៃមែនមែនហើយចាប់ទឹកទី1 Overplayer ប្រភពធម្មពលប្រកុលជូនដែរគ្រប់ដំណក់មានអោជួយរួចឆ្ងាញ់រហូតដល់ដំណក់ចុងក្រោយ Boost Strong ជួយគុណខ្មែរអ្នកខ្លាំងពូកែ Boost Strong ឲ្យឡាន Boost Strong ជួយគុណខ្មែរស្រឡាញ់គុណខ្មែរញ៉ាំ Boost Strong តំណាក់តំណងទូរស័ព្ទ0840 1111 0590 7700តើកីឡាករម៉ាឡេស៊ីបាទអាចបន្តបាទវាយឲ្យសម្បត្តិរកវិញឬក៏សម្បត្តិអាចបដិសេធពីទឹកទី2នេះឥឡូវដើរចូលពីសម្បត្តិចូលចាប់អញ្ញាកដាលគ្រូឡៅស៊ីណាតជាអ្នកបាទធ្វើអញ្ញាកដាលក្នុងគូនេះអើយមច្ឆាកន្លែងខ្លួនបន្តែអត់ត្រូវសម្បត្តិដល់ចូលមាត់ស្ដាំឆ្វេងបាទមិញលោកគ្រូពេញសុផាន់បោះប្លង់ថាឲ្យវាយធំទឹកបន្តែយ៉ាងណាក៏ត្រូវតែប្រយ័ត្នបាទព្រោះស្នៀតរបស់កីឡាករម៉ាឡេស៊ីនេះបាទគឺនៅមានមកចាប់បន្តែភាពតាន់នោះគឺថានៅមានកម្រិតដើរចូលពីសម្បត្តិបោះជង្គង់ឆ្វេងបាទពីកីឡាករម៉ាឡេស៊ីដើរចូលពីសម្បត្តិមាត់ធំទឹកឆ្វេងស្ដាំចូលអោបអោបក្រាញ់អោបក្រាញ់អោបក្រាញ់មួយបាទឥឡូវអញ្ញាកដាបបៃតើមិនមានសកម្មភាពបាទគឺអញ្ញាកដាបបៃហើយកាប់មួយជើងស្ដាំពីអ៊ីលៀសមាត់ឆ្វេងស្ដាំពីសម្បត្តិចូលពេញបាទអត់ចង់អោបអត់ចង់អោបនឹងសម្បត្តិចាប់ក្រោមអញ្ញាកដាគាត់បាទអ៊ីលៀសដូចជាការរកចង់អោបបន្ទាប់ពីចូលក៏ដាប់ដៃធុនធុនរបស់សម្បត្តិមាត់ស្ដាំពីសម្បត្តិឆ្វេងស្ដាំគប់កែងស្ដាំអ៊ីលៀសបាទដួលនេះគឺដួលដាច់ចំហសម្បត្តិដើរចូលតាមកាប់មួយជើងឆ្វេងចូលធំទឹកណែនមាត់ស្ដាំឆ្វេងពីសម្បត្តិអោស្ដាំឆ្វេងចូលកន្លែងចុកកែងស្ដាំចូលពោះពេញ1 2អើយដួលហើយ1 2
3ฮนุมาน4ประคัน5 6อะไรนี่6 7 7บารอบจิงเลือกที่2ក្នុងตึกที่2นี่ตึก1รอบម្ដងตึก2รอบម្ដងอะไรได้โจกลับมาเจอกลางจุสมัด2อีเลียมัดช่วย3โจปิ้ง2 3 2 3โจจับ2อีเลียอ้อได้โจมีสมัดมัด3กลับมาเจอจับชอบสมัดมัดทุ่งตึก3 3ช่วย3ช่วยอ้อใช้ได้ช่วยกับเรียมอดอลอ้อสมัดสมัดโจกไก่3ฮนุมานบูซิลา2อีเลียขาว3 3ช่วยมีสมัดมาไก่3มีสมัดไก่3มีสมัดไก่32อีเลียป้าอีเลียทำเอาไว้ไว้มาคนเป็นช่วยซ้ำปัดไก่ซ้ำซ้ำเต้นซ้ำเอาไก่สะบัดอีเลียถอยมัดตรงตักช่วยซ้ำไก่ปอโจปิ้งปีเลียไก่สะบัดสะบัดดาวโจยุ่มยืมมวยปีแขกโตช่วยประกันจังหวะปีเลียดาวโจมีสะบัดสะบัดดาวโจแขกโตอ้อใส่ดาวทำการเรียมซาซาอดเสือทนเต้สะบัดช่วยซ้ำอ้ออะไรนี่กุบไก่ซ้ำอ้อโซ่เปรียมมัดตรงตักอะไรนี่อันยากระดาลสมรจรวบเชื่อเลิกตีปีมาปะตายขึ้นไปจะรบคือใบดองแต่เล็กนึงอะไรนี่บาสันเจียบาสบัดไอ้ปลายบานอัดบานนั่นสลหาสังวิชงกรอยไอเลียดไอโจลปกไก่ช่วยไก่จะไก่บอยเสียวนะเสียวนะช่วยสามโจปิงมัดสามช่วยโอ้ยดูลดูลายกันขมายกันขมายปิดสบัดว้าวว้าวว้าวนี่ฮะโซ่ไปเจอเคยท่าคนขมายเยอะก็มีนกีฬาก็คลางคลางไปคุณภาพป้าอีเลียทรวงประกวดในสังเวียนป้าละอ่อนๆในสับไทยชนะได้กูจานปะตายกันเลยป้ามาจ่าลานตีมวยพิบูตรองปิดสมบัติเรียบร้อยเรียบร้อยป้าบอลดิเชลโยยังนาได้ป้าปิดสมบัติไว้ปีจักนี่สมการจะซาปิดสมบัติไว้มันเรียถอยไว้มันเนาะถอยไว้สเตอร์แต่มันเนาะต่างหากบาทเตรียมตัวซะไปสมัครกันเคยกันหาท่าจมน้อยนาได้ครูธนาคือไปโจทย์อะไรนั่งแต่มาดองบ่าจอตึกจะได้กูกดบ่งบ่าได้กูกดก็มาน้อยได้บ่าไก่ก็ละฮะเลื่อนปัตย์สมบัติเลื่อนจริงว้าวบ่าขยมสายทากระใบปรีบองโอนเฮียนสายทับไปสมบัติเด้กระใบปรีกระใบปรีเคยเตะดิจิการเลือกตึกจัดดอใจบีบแบดดอระบาบอลบาดอบอสซาโต้บังกอลครับ